Hello everyone, welcome to English for Khmer. សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ English for Khmer ឬភាសាអង់គ្លេសសម្រាប់ខ្មែរ. English for Khmer បង្កើតឡើងដើម្បីជួយដល់បងប្អូនឲ្យមានភាពងាយស្រួលនៅក្នុងការរៀនភាសាអង់គ្លេស, រៀនភាសាអង់គ្លេសឆាប់ចេះ, ព្រមទាំងមានទំនុកចិត្តនឹងប្រើប្រាស់ភាសាអង់គ្លេសបានល្អ. Learn English faster with English for Khmer. រៀនភាសាអង់គ្លេសឆាប់ចេះជាមួយនឹងភាសាអង់គ្លេសសម្រាប់ខ្មែរ.អូខេបងប្អូនឥឡូវយើងបានរៀនមកដល់ភាគទី2នៃមេរៀនទី3របស់យើងដែលយើងរៀនអំពី simple words and sentences simple words and sentences ពាក្យនិងប្រយោគងាយងាយឬក៏ពាក្យនិងប្រយោគធម្មតាអូខេអញ្ចឹងកាលពីមេរៀនភាគមុនយើងបានរៀនពីលំដាប់អក្សរ A អក្សរ B ហើយនិងអក្សរ C ដូច្នេះថ្ងៃនេះយើងនឹងរៀនបន្តនៅលំដាប់អក្សរទៅមុខទៀតហើយមុននឹងចូលដល់មេរៀនបងប្អូនដែលកំពុងទស្សនានៅលើ Facebook សូមជួយចុច Like ហើយនិង Share ដើម្បីចែករំលែកដល់មិត្តភ័ក្តិរបស់យើងឲ្យបានសិក្សាផងហើយសម្រាប់អ្នកដែលទស្សនានៅលើ YouTube សូមចុចពាក្យថា Subscribe និងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាបន្តទៅមុខទៀតដូច្នេះថ្ងៃនេះយើងនឹងរៀនមេរៀនបន្តដែលយើងចូលទៅដល់លំដាប់នៃអក្សរ Dអក្សរ D យើងអាចសរសេរជាពាក្យថា door door ដែលប្រែថាទ្វារអូខេអញ្ចឹងនេះគឺជារូបទ្វារបងប្អូនតើពាក្យថា door ឬក៏ខ្មែរយើងថាទ្វារហ្នឹងយើងអាចនិយាយជាប្រយោគបានអ្វីខ្លះដែលនៅក្នុងនេះយើងនឹងរៀនចំនួន5ប្រយោគអូខេប្រយោគទី1បងប្អូនឃើញហើយនេះ this is a doorThis is a door. This is a door. ប្រែថានេះគឺជាទ្វារ. នេះគឺជាទ្វារ. អូខេ ប្រែពាក្យមួយមួយ. This is ប្រែថានេះគឺជា a door. A door ទ្វារមួយ. Door ប្រែថាទ្វារ. អញ្ចឹង This is a door.នេះគឺជាទ្វារមួយឬក៏យើងមិនចាំបាច់ប្រែចេញពាក្យថាមួយក៏បានយើងអាចយល់បាន This is a door នេះគឺជាទ្វារអូខេប្រយោគទី2 I like this wooden door I like this wooden door I like this wooden door អូខេប្រែថាខ្ញុំចូលចិត្តទ្វារឈើនេះខ្ញុំចូលចិត្តទ្វារឈើនេះអូខេនេះគឺជារូបទ្វារដែលធ្វើអំពីឈើទ្វារឈើនឹងបានន័យថាទ្វារដែលធ្វើអំពីឈើឥឡូវយើងប្រែពាក្យមួយមួយ I ប្រែថាខ្ញុំ I ប្រែថាខ្ញុំ like ប្រែថាចូលចិត្ត like ប្រែថាចូលចិត្ត this ប្រែថានេះ this ប្រែថានេះ wooden wooden ប្រែថានៃឈើប្រែថានៃឈើឬក៏ដែលធ្វើអំពីឈើ door ប្រែថាទ្វារ door ប្រែថាទ្វារអូខេអញ្ចឹងប្រយោគទាំងមូល I like this wooden door ខ្ញុំចូលចិត្តទ្វារឈើនេះខ្ញុំចូលចិត្តទ្វារឈើនេះទ្វារឈើបានន័យថាទ្វារដែលធ្វើអំពីឈើអូខេប្រយោគទី3Have you closed the door? Have you closed the door? Have you closed the door? ប្រែថា
តើអ្នកបានបិទទ្វារដែរឬទេតើអ្នកបានបិទទ្វារដែរឬទេអូខេប្រើពាក្យមួយមួយ have គឺជាពាក្យដែលដាក់មកដើម្បីបង្កើតជាប្រយោគសំណួរទេប្រយោគមួយទាំងមូលនេះគេហៅថា present perfect នៅពេលដែលយើងរៀនទៅមុខយើងនឹងរៀនអំពីកាលរៀនអំពីកាលរៀនភាសាអង់គ្លេសថា tense ឬក៏ tenses យើងរៀនអំពីកាលនៅក្នុងភាសាខ្មែរយើងមានបច្ចុប្បន្នកាលអតីតកាលអនាគតកាលនៅក្នុងភាសាអង់គ្លេសដូចគ្នាអញ្ចឹងយើងគ្រាន់តែដឹងថា have នេះមិនប្រែទេគ្រាន់តែដាក់មកដើម្បីបង្កើតជាសំណួរអូខេ you ប្រែថាអ្នក close ប្រែថាបិទ close ប្រែថាបិទបិទទ្វារអូខេបិទបង្អួចនឹងយើងប្រែថា close យើងប្រើ close អូខេ the door door ទ្វារអូខេ have you closed the door តើអ្នកបានបិទទ្វារដែរឬទេតើអ្នកបានបិទទ្វារដែរឬទេប្រយោគទី4ឆ្លើយតបទៅនឹងប្រយោគទី3 yes i have yes i have yes i have បាទខ្ញុំបានបិទហើយបាទឬក៏ចាស់ខ្ញុំបានបិទហើយអូខេអញ្ចឹង yes នឹងបាទឬក៏ចាស់ i have នៅពេលដែលប្រយោគសួរមាន have យើងឆ្លើយ have ដូចគ្នាអូខេ yes i have បាទខ្ញុំបានបិទហើយប្រយោគទី5 you should close the door every time you go out you should close the door every time you go out you should close the door every time you go out ប្រែថាអ្នកគួរតែបិទទ្វារគ្រប់ពេលដែលអ្នកចេញទៅក្រៅអ្នកគួរតែបិទទ្វារគ្រប់ពេលដែលអ្នកចេញទៅក្រៅអូខេឥឡូវយើងប្រែពាក្យមួយមួយ you ប្រែថាអ្នក should ប្រែថាគួរតែគួរឬក៏គួរតែជាការផ្ដល់យោបល់អូខេ should ប្រែថាគួរឬក៏គួរតែ close ប្រែថាបិទ close ប្រែថាបិទ the door ទ្វារ every time ប្រែថាគ្រប់ពេលគ្រប់ពេល you អ្នកយើងដឹងហើយ go out go ប្រែថាទៅ out ប្រែថាក្រៅឬក៏ខាងក្រៅអញ្ចឹង go out ប្រែថាចេញក្រៅឬក៏ទៅក្រៅនៅពេលដែលយើងចេញពីផ្ទះទៅក្រៅទៅផ្សារទៅសាលារៀនទៅណាក៏ដោយចេញពីផ្ទះទៅគឺចេញទៅក្រៅអញ្ចឹងប្រយោគទី5 you should close the door every time you go out ប្រែថាអ្នកគួរតែបិទទ្វារគ្រប់ពេលដែលអ្នកចេញទៅក្រៅអូខេឥឡូវយើងបានអាននិងប្រែត្រួសត្រាសនៅប្រយោគទាំង5ហើយឥឡូវនេះយើងអានសារជាថ្មីម្ដងទៀតមុននឹងយើងបន្តទៅមុខអូខេឥឡូវអានទាំងអស់គ្នាបងប្អូនណាប្រយោគទី1 this is a door this is a door this is a door ប្រែថានេះគឺជាទ្វារប្រយោគទី2 i like this wooden doorI like this wooden door. I like this wooden door. ខ្ញុំចូលចិត្តទ្វារឈើនេះ ប្រយោគទី3 Have you closed the door? Have you closed the door? Have you closed the door? ត
តើអ្នកបានបិទទ្វារដែរឬទេយកទី4 Yes I have Yes I have Yes I have បាទខ្ញុំបានបិទឬបាទខ្ញុំបានបិទហើយយកទី5 You should close the door every time you go out You should close the door every time you go out You should close the door every time you go out ប្រថាអ្នកគួរតែបិទទ្វារគ្រប់ពេលដែលអ្នកចេញទៅក្រៅអ្នកគួរតែបិទទ្វារគ្រប់ពេលដែលអ្នកចេញទៅក្រៅអូខេចូលដល់លំដាប់អក្សរ E អូខេអក្សរ E យើងសរសេរជាពាក្យបានថា I I ប្រែថាភ្នែកអូខេ I ប្រែថាភ្នែកអូខេបងប្អូនអាចមើលឃើញពីរូបភាពយើងអាចយល់បានកាន់តែច្បាស់នេះគឺជារូបភាពភ្នែកហើយតើពាក្យថា I នេះអាចបង្កើតជាប្រយោគឬក៏យកទៅនិយាយបានជាប្រយោគអ្វីខ្លះប្រយោគទី1 These are my eyes These are my eyes These are my eyes ទាំងនេះគឺជាភ្នែករបស់ខ្ញុំទាំងនេះគឺជាភ្នែករបស់ខ្ញុំអូខេអញ្ចឹងទាំងនេះបានន័យថាទាំងពីរនេះគឺជាភ្នែករបស់ខ្ញុំអូខេអញ្ចឹងយើងប្រែពាក្យមួយមួយ this ប្រែថានេះអត់ទាំងនេះជាពហុវចនៈចាប់ពីពីរឡើងទៅ are គឺជា this are ជាទូទៅយើងប្រែជាមួយគ្នា this are ទាំងនេះគឺជា my eyes my eyes my ប្រែថារបស់ខ្ញុំ my ប្រែថារបស់ខ្ញុំ eyes ប្រែថាភ្នែកឬក៏ភ្នែកទាំងឡាយជាពហុវចនៈយើងឃើញមានពាក្យមានអក្សរ s នៅខាងចុងយើងមើលពាក្យដែលសរសេរអាយនេះអត់មានភ្នែកទេដោយសារតែយើងសំដៅដល់ភ្នែកតែមួយអូខេតែភ្នែកនេះគឺមាន s បានន័យថាភ្នែកច្រើនឬក៏ចាប់តាំងពីពីរឡើងទៅដូច្នេះ this are my eyes ទាំងនេះគឺជាភ្នែករបស់ខ្ញុំអូខេប្រយោគទី2 we have two eyes we have two eyes we have two eyes ពួកយើងមានភ្នែកចំនួន2ពួកយើងមានភ្នែកចំនួន2អូខេប្រែពាក្យមួយមួយ we ប្រែថាយើងឬក៏ពួកយើង we ប្រែថាយើងឬក៏ពួកយើង have ប្រែថាមាន have ប្រែថាមាន two eyes two ប្រែថា2 1 2 3អូខេ two ប្រែថា2eyes ភ្នែកទាំងឡាយយើងដឹងហើយអូខេ we have two eyes យើងមានភ្នែកចំនួន2យើងមានភ្នែកចំនួន2ប្រយោគទី3 do you like your eyes do you like your eyes do you like your eyes តើអ្នកចូលចិត្តភ្នែករបស់អ្នកដែរឬទេឬក៏តើអ្នកស្រឡាញ់ភ្នែករបស់អ្នកដែរឬទេតើអ្នកចូលចិត្តឬក៏តើអ្នកស្រឡាញ់ភ្នែករបស់អ្នកដែរឬទេអូខេប្រែពាក្យមួយមួយ do គឺជាពាក្យដែលដាក់មកដើម្បីបង្កើតជាប្រយោគសំនួរ you ប្រែថាអ្នកយើងដឹងហើយ like ប្រែថាចូលចិត្តក៏យើងបានរៀនហើយដែរ your ប្រែថារបស់អ្នក your ប្រែថារបស់អ្នក eyes ភ្នែក your eyes ភ្នែករបស់អ្នកអូខេអញ្ចឹង do you like your eyes តើអ្នកចូលចិត្តភ្នែករបស់អ្នកដែរឬទេ
ប្រយោគទី4ឆ្លើយតបទៅនឹងប្រយោគទី3 Yes I do. Yes I do. Yes I do. បាទខ្ញុំចូលចិត្ត។បាទខ្ញុំចូលចិត្ត។អូខេ។ប្រយោគទី5 We should take care of our eyes. We should take care of our eyes.We should take care of our eyes. យើងគួរតែថែរក្សាភ្នែករបស់យើង។យើងគួរតែថែរក្សាភ្នែករបស់យើង។អូខេ។យើងប្រែពាក្យមួយមួយ we ប្រែថាយើងឬក៏ពួកយើង។ should ប្រែថាគួរតែគួរឬក៏គួរតែ។ take care ឬក៏ take care of take care of ប្រែថាថែរក្សាថែរក្សាថែរក្សាមើលថែណា take care of គេហៅថាជា fresh take care of ប្រែថាថែរក្សា our eyes our eyes our ប្រែថារបស់ពួកយើងរបស់យើងឬក៏របស់ពួកយើងអូខេរបស់យើងឬក៏របស់ពួកយើង we should take care of our eye យើងគួរតែថែរក្សាភ្នែករបស់ពួកយើងโอเคឥឡូវយើងអានសារជាថ្មីម្ដងទៀត These are my eyes These are my eyes These are my eyes ទាំងនេះគឺជាភ្នែករបស់ខ្ញុំប្រយោគទី2 We have two eyes We have two eyes We have two eyes យើងមានភ្នែកចំនួន2 Do you like your eyes?Do you like your eyes? Do you like your eyes? តើអ្នកចូលចិត្តភ្នែករបស់អ្នកដែរឬទេ? Yes, I do. Yes, I do. Yes, I do. បាទខ្ញុំចូលចិត្ត. We should take care of our eyes. We should take care of our eyes. យើងគួរតែថែរក្សាភ្នែករបស់យើងយើងគួរតែថែរក្សាភ្នែករបស់យើងអូខេឥឡូវយើងនឹងបន្តនៅចំណុចបន្ទាប់ទៀតដែលយើងចូលមកដល់លំដាប់អក្សរ F អូខេយើងឃើញហើយលំដាប់អក្សរ F យើងសរសេរជាពាក្យបានថា friend friend យើងប្រែថាមិត្តភក្តិអូខេឥឡូវយើងមើលរូបនេះរូបនេះគឺជារូបមិត្តភក្តិក្មេងប្រុស2នាក់ដែលកៀកកគ្នានឹងដោយសារតែគាត់គឺជាមិត្តភក្តិនឹងគ្នាអូខេតើពាក្យថា friend ឬក៏មិត្តភក្តិអាចបង្កើតជាប្រយោគបានអ្វីខ្លះយើងមើលប្រយោគទី1គឺ This is my friend This is my friend This is my friend នេះគឺជាមិត្តភក្តិរបស់ខ្ញុំនេះគឺជាមិត្តភក្តិរបស់ខ្ញុំអូខេប្រែពាក្យមួយមួយ This ប្រែថានេះ is ប្រែថាគឺជាMy friend my ប្រែថារបស់ខ្ញុំ friend ប្រែថាមិត្តភក្តិដូច្នេះ this is my friend នេះគឺជាមិត្តភក្តិរបស់ខ្ញុំនេះគឺជាមិត្តភក្តិរបស់ខ្ញុំប្រយោគទី2 we love each other very much we love each other very much we love each other very much ពួកយើងស្រឡាញ់គ្នាខ្លាំងណាស់ពួកយើងស្រឡាញ់គ្នាខ្លាំងណាស់អូខេ
ប្រែពាក្យមួយមួយ we ប្រែថាពួកយើង love ប្រែថាស្រឡាញ់ love ប្រែថាស្រឡាញ់ each other ពាក្យនេះបើប្រែតែមួយយើងប្រែថាទៅវិញទៅមកតែយើងអាចប្រែយកន័យថាគ្នាទៅវិញទៅមកហ្នឹងបានន័យថាទៅគ្នាទៅវិញទៅមកដល់គ្នាទៅវិញទៅមកអូខេអញ្ចឹង each other ប្រែថាទៅវិញទៅមក very much ប្រែថាខ្លាំងណាស់ very ប្រែថាណាស់ much ប្រែថាច្រើនអូខេ very much ប្រែថាខ្លាំងណាស់ដូច្នេះ we love each other very much ពួកយើងស្រឡាញ់គ្នាខ្លាំងណាស់អូខេប្រយោគទី3My friend's name is Prueng Thoy. ឈ្មោះមិត្តរបស់ខ្ញុំគឺ Prueng Thoy. ឈ្មោះមិត្តរបស់ខ្ញុំគឺ Prueng Thoy. អូខេ ឬក៏យើងប្រែយកន័យសួរស្ដាប់ថាមិត្តរបស់ខ្ញុំឈ្មោះ Prueng Thoy. អូខេ អញ្ចឹងMy friend's name โอเคយើងប្រែពាក្យមួយមួយ my ប្រែថារបស់ខ្ញុំ my ប្រែថារបស់ខ្ញុំ friend's name โอเคកន្លែងនេះយើងរៀនទៅមុខយើងនឹងបានដឹង friends ហើយនឹងមាន s នៅខាងចុងនេះនេះគេហៅថា apostrophe s ពាក្យនេះគឺដាក់មកដើម្បីបញ្ជាក់អំពីកម្មសិទ្ធិកម្មសិទ្ធិយ៉ាងណាដូចពាក្យថា friend's nameដូច្នេះហើយនៅពាក្យបន្ទាប់ពីវាគឺត្រូវការនាម name ប្រែថាឈ្មោះថ្នាក់ពាក្យវាជានាមដូច្នេះ friend's name ប្រែថាឈ្មោះរបស់មិត្ត friend's name ប្រែថាឈ្មោះរបស់មិត្តអូខេអញ្ចឹង my friend's name ឈ្មោះរបស់មិត្តរបស់ខ្ញុំអូខេយើងប្រែតាមលំដាប់វា my friend's name ឈ្មោះរបស់មិត្តរបស់ខ្ញុំ is គឺព្រឿងថយព្រឿងថយគឺជាឈ្មោះអញ្ចឹងយើងមានមិត្តភ័ក្តិឈ្មោះអីដូចជាឈ្មោះសុកឈ្មោះសៅឈ្មោះបុផាឈ្មោះគុន្ធាយើងដាក់ឈ្មោះមកយើងបដូរតែព្រឿងថយហើយដាក់ឈ្មោះផ្សេងមកដែលជាមិត្តភ័ក្តិរបស់យើងអូខេអញ្ចឹង my friend's name is ព្រឿងថយមិត្តរបស់ខ្ញុំឈ្មោះព្រឿងថយឬក៏ឈ្មោះរបស់មិត្តរបស់ខ្ញុំគឺព្រឿងថយអូខេប្រយោគទី4 How many friends do you haveHow many friends do you have? តើអ្នកមានមិត្តភ័ក្តិប៉ុន្មានអ្នក? តើអ្នកមានមិត្តភ័ក្តិប៉ុន្មានអ្នក? ប្រែពាក្យមួយមួយ How many ប្រែថាចំនួនប៉ុន្មាន? How many ប្រែថាចំនួនប៉ុន្មាន? Friends មិត្តភ័ក្តិ do កន្លែងនេះដាក់មកដើម្បីបង្កើតជាសំណួរទេ អូខេ អត់ប្រែទេyou ប្រែថាអ្នក have ប្រែថាមានអូខេអញ្ចឹង how many friends do you have តើអ្នកមានមិត្តភ័ក្តិប៉ុន្មានអ្នកតើអ្នកមានមិត្តភ័ក្តិប៉ុន្មានអ្នកប្រយោគទី5 I have a lot of friends ខ្ញុំមានមិត្តភ័ក្តិជាច្រើនខ្ញុំមានមិត្តភ័ក្តិជាច្រើនអូខេ I ប្រែថាខ្ញុំ have ប្រែថាមានA lot of ប្រែថាច្រើនអូខេមានមិត្តភ័ក្តិច្រើនមានទ្រព្យច្រើន
โอเคមានអ្វីច្រើនគឺយើងប្រើ a lot of โอเค friends ប្រើតែមិត្តភ័ក្តិដូច្នេះ I have a lot of friends ខ្ញុំមានមិត្តភ័ក្តិជាច្រើនខ្ញុំមានមិត្តភ័ក្តិជាច្រើនអូខេឥឡូវយើងអានសារជាថ្មីម្ដងទៀតបងប្អូនប្រយោគទី1 This is my friend This is my friend This is my friend នេះគឺជាមិត្តភ័ក្តិរបស់ខ្ញុំប្រយោគទី2 We love each other very much We love each other very much We love each other very much ពួកយើងស្រឡាញ់គ្នាខ្លាំងណាស់ប្រយោគទី3 My friend's name is Prueng Thoy My friend's name is Prueng Thoy My friend's name is Prueng Thoy ឈ្មោះមិត្តរបស់ខ្ញុំគឺ Prueng Thoy ឈ្មោះមិត្តរបស់ខ្ញុំគឺ Prueng Thoy ប្រយោគទី4 How many friends do you have How many friends do you have? How many friends do you have? តើអ្នកមានមិត្តភក្តិប៉ុន្មានអ្នក? ប្រយោគទី 5. I have a lot of friends. I have a lot of friends. I have a lot of friends. ខ្ញុំមានមិត្តភក្តិជាច្រើន.ខ្ញុំមានមិត្តភក្តិជាច្រើនអូខេបងប្អូនទាំងអស់គ្នាឥឡូវយើងបានមកដល់ទីបញ្ចប់នៅក្នុងមេរៀនទី3ភាគទី2ហើយបងប្អូនសង្ឃឹមថាបងប្អូនអាចនឹងយល់បានហើយមុននឹងបញ្ចប់នេះសូមឲ្យបងប្អូនជួយធ្វើនៅរឿង3យ៉ាងចំណុចទី1បើសិនជាបងប្អូនមិនទាន់បានមើលមេរៀនមុនទេសូមបងប្អូនមើលមេរៀនមុនតាំងពីស្រាក់ហើយនឹងចិញ្ចនៈដើម្បីមានភាពងាយស្រួលបើសិនជាបងមិនចេះស្រាក់ហើយនឹងចិញ្ចនៈឬក៏អ្នករៀនទាំងអស់មិនចេះស្រាក់ហើយនឹងចិញ្ចនៈយើងចូលមកដល់មេរៀននេះយើងយល់ថាលំបាកខ្លាំងដូច្នេះហើយចំណុចទី1បើបងមិនទាន់បានមើលមេរៀនមុនទេសូមចូលទៅមើលមេរៀនមុនដើម្បីបានជាគំនិតឬក៏បានជាចំណេះដឹងឲ្យទន្ទេញឲ្យចាំចំណុចទី2នៅពេលដែលបងទស្សនាវីដេអូនេះនៅលើ Facebook ឬក៏ Facebook Page សូមជួយចុច Like ហើយនិង Share ដើម្បីចែករំលែកដល់មិត្តភ័ក្តិរបស់យើងផងហើយសម្រាប់អ្នកដែលទស្សនានៅលើ YouTube សូមចុចពាក្យថា Subscribe ហើយចុចរូបសញ្ញាកណ្ដឹងនេះដើម្បីទទួលបានព័ត៌មានថ្មីៗចំណុចទី3ចុងក្រោយបើសិនជាបងប្អូនទស្សនាវីដេអូទាំងនេះហើយមានជាសំណួរឬក៏មតិយោបល់អីសូមផ្ដល់ជាមតិយោបល់នៅក្នុង Comment ឬក៏ Chat មកនៅក្នុងក្របរបស់យើងតែម្ដងក៏បានយើងនឹងធ្វើការពិភាក្សាហើយនឹងផ្ដល់ជាគំនិតយោបល់បន្តទៅទៀតនៅក្នុងការសិក្សារៀនសូត្រ Okay so thank you very much everyone hope all of you enjoy learning English with English for Khmer អរគុណបងប្អូនទាំងអស់គ្នាសង្ឃឹមថាយើងមានភាពរីករាយនៅក្នុងការរៀនភាសាអង់គ្លេសជាមួយនឹងភាសាអង់គ្លេសសម្រាប់ខ្មែរសូមជូនពរអ្នកទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អហើយជួបគ្នានៅវីដេអូក្រោយ Thank you goodbye